ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Page ភាសាជប៉ុនទាំងអស់គ្នាឬក៏កម្មវិធី Sia Toyo 118ខ្ញុំបាទឆៃថ្ងៃនេះនឹងលើកអំពីមេរៀនមួយដែលមេរៀនមួយនោះឥតតងជាមួយនឹងប្រយោគមួយដែលមានន័យថាម៉ាស៊ីននេះបើមើលតាមសម្បកក្រៅរបៀបប្រើរបស់វាទំនងជាពិបាកប្រើណាប៉ុន្តែចាក់ស្ដែងគឺវាងាយស្រួលណាស់ដែលយើងចង់លើកអំពីវេយ្យាករណ៍មួយគឺវេយ្យាករណ៍បើមើលតាមណាបើមើលតាមឬក៏យើងអាចបកប្រែថានៅលើអីគេមួយនៅលើច្បាប់នៅលើការអប់រំអីណាបើយើងមើលតាមការអប់រំបើយើងមើលទៅតាមច្បាប់គឺអីគេមួយដែលវេយ្យាករណ៍មួយនោះមានចំណងជើងថាណានីណានីណូអ៊េដេបាណាអាចប្រើប្រាស់ណូបន្ថែមក៏បានឬក៏មិនថែមណូក៏បានខាងក្រៅអាចប្រើវ៉ាក់ឬមិនវ៉ាក់ក៏អត់មានជាបញ្ហាដែរអូខេតោះឥឡូវយើងមើលទាំងអស់គ្នាតើតាវេយ្យាករណ៍មួយនេះមានអត្ថន័យក្នុងការប្រើប្រាស់វាយ៉ាងរៀបមិនខ្លះដំបូងយើងមកមើលអំពីអត្ថន័យរបស់អ៊េដេនឹងសិនអ៊េដេគឺខ្ញុំបកប្រែថានៅលើដែលខ្ញុំបានលើកអមាញ់មិញហើយនៅលើច្បាប់នៅលើប្រវត្តិសាស្ត្រនៅលើការអប់រំជាដើមគឺយើងអាចប្រើប្រាស់នៅវេយ្យាករណ៍អ៊េដេនេះដែលយើងអាចបកប្រែថានៅលើឬក៏ផ្អែកទៅលើណាឬមួយទៀតយើងអាចបកថាបើវាតម្លៃដែលមើលទៅលើគេមួយឬក៏បើមើលតាមណាឯជាក់ស្ដែងអត្ថន័យដែលយើងប្រើប្រាស់ជាទូទៅតែម្ដងតែត្រឹមទៅគឺយើងប្រើបកថានៅលើណានៅលើការប្រមនៅលើច្បាប់នៅលើសម្បកក្រៅជាដើមយើងតែងតែប្រើពាក្យអ៊ឺទេនេះណាវាខុសពីមេរៀនទី7និងមេរៀនទី8ដែលមេរៀនមួយនេះការប្រើប្រាស់របស់វាបានតែជាមួយនឹងនាមតែប៉ុណ្ណោះដែលយើងប្រើប្រាស់នាមហើយបូកជាមួយនឹងណូអ៊ឺទេឧទាហរណ៍មីកាកេបោះសម្បកក្រៅអញ្ចឹងមីកាកេណូអ៊ឺទេនៅលើសម្បកក្រៅនៅលើសម្បកក្រៅឧទាហរណ៍យើងចង់និយាយថាពីអ្នកនោះបើនៅលើសម្បកក្រៅដូចត្រូវគ្នាណាអញ្ចឹងតាមពេលអត់ត្រូវគ្នាសោះណែឧទាហរណ៍អញ្ចឹងណាឧទាហរណ៍អញ្ចឹងនៅលើអីគេមួយណែនៅលើច្បាប់នៅលើច្បាប់គេថាក្មេងគឺមានទោសដូចជាមនុស្សធំដែរនឹងគ្រាន់បុញខ្ញុំឧទាហរណ៍ណាអញ្ចឹងយើងចង់និយាយពាក្យថានៅលើច្បាប់ណែនៅលើច្បាប់អញ្ចឹងយើងអាចប្រើពាក្យថា horizon អ៊ឺទេណែ horizon ហើយថែម no អ៊ឺទេបាទអេបើបើទៅតាមច្បាប់បើយើងវាតម្លៃទៅតាមច្បាប់ណែឬក៏នៅលើច្បាប់យើងនឹងណែក្រៅពីនឹងមានផ្សេងផ្សេងទៀតណែដូចជា rexi បកថាប្រវត្តិសាស្ត្រណារីកស៊ីណូអ៊ឺទេវ៉ាណលើប្រវត្តិសាស្ត្រហ្នឹងជនមួយហ្នឹងគឺមានឈ្មោះល្បីល្បាញអីជាដើមអញ្ចឹងយើងអាចប្រើពាក្យយើងអាចប្រើប្រាស់វេយ្យាករណ៍មួយហ្នឹងដើម្បីភ្ជាប់ជាមួយនឹងនាមជាច្រើនទៀតដែលយើងអាចបកប្រែថានៅលើហ្នឹងណាអូខេតោះឥឡូវយើងមកមើលអំពីចំណុចប្រុងប្រយ័ត្ននៃការប្រើប្រាស់អ៊ឺទេវ៉ាអ៊ឺទេវ៉ាទី1គេបានប្រាប់យើងថាក្នុងទម្រង់អ៊ឺទេវ៉ាហ្នឹងនៃប្រយោគខាងមុខនិងប្រយោគខាងក្រោយហ្នឹងប្រយោគខាងមុខគឺជាអ្វីដែលយើងបានមើលនៅបន្ទាប់ពីយើងបានមើលនៅប្រយោគខាងមុខហ្នឹងឬក៏ស្ថានភាពមុខហ្នឹងហើយឬក៏បន្ទាប់ពីយើងគិតនៅបន្ទាប់ពីយើងគិតហើយនៅពេលដែលយើងធ្វើការវាយតម្លៃហ្នឹងថាតើវាជាយ៉ាងណាណាវាជាយ៉ាងណាវានឹងទៅជាយ៉ាងណាឯនៅពេលដែលយើងចង់និយាយអញ្ចឹងយើងប្រើប្រាស់ទម្រង់មួយហ្នឹងណាឧទាហរណ៍ចង់និយាយថានៅលើសម្បកក្រៅពីអ្នកគាត់ហ្នឹងគឺត្រូវគ្នាណាលើសម្បកក្រៅគឺពីអ្នកគាត់ត្រូវគ្នាតាមពិតទៅសាច់ខាងក្នុងក៏អត់ត្រូវគ្នាសោះណាអញ្ចឹងយើងចង់និយាយថាបន្ទាប់ពីយើងមើលនៅសម្បកក្រៅរបស់គាត់បន្ទាប់ពីយើងគិតនៅលើសម្បកក្រៅរបស់ពីអ្នកគាត់ហ្នឹងទើបធ្វើឲ្យយើងវិនិច្ឆ័យថាចេញជាស្ថានភាពមួយថាពីអ្នកគាត់គឺទំនងល្អមួយគ្នាលោកលឿនមួយគ្នានេះគឺជាស្ថានភាពមួយក្រោយពីយើងបានមើលណាចឹងយើងអាចប្រើប្រាស់ទម្រង់មីដើម្បីនិយាយអំពីអ្វីមួយបន្ទាប់ពីយើងបានមើលបន្ទាប់ពីយើងបានគិតនៅអ្វីដែលនៅខាងមុខអ៊ឺអេដែរហើយបន្ទាប់មកយើងធ្វើការវិតម្លៃថាខាងក្រៅនោះគឺជាស្ថានភាពគេមួយណាម្ដងទៀតដូចខ្ញុំបាននិយាយអញ្ចឹងនៅលើសម្បកក្រៅពីអ្នកគាត់មើលទៅទំនងជាត្រូវគ្នាណាណាអញ្ចឹងបន្ទាប់ពីយើងមើលពីអ្នកគាត់នៅសម្បកក្រៅហើយយើងវិតម្លៃថាពីអ្នកគាត់នោះគឺ
ត្រូវត្រូវគ្នាកំតែចាក់ស្ដែងហ្នឹងត្រូវមិនត្រូវអាហ្នឹងរឿងផ្សេងមួយទៀតណាគ្រាន់តែយើងចង់និយាយពីប្រយោគមួយដល់ខ្លីណានៅលើសម្បកក្រៅបើមើលតាមសម្បកក្រៅពីអ្នកគាត់គឺទំនងជាត្រូវគ្នាណាណាបើយើងចង់ថែមក៏ប៉ុន្តែហ្នឹងថែមតាមក្រោយបានទៀតចំណុចទី2អេនៅមានវិជ្ជាករមួយទៀតដែលយើងអានអ៊ឺហ្នឹងអានថាយោវិញអានថាយោវិញនៅក្នុងមេរៀនទី43ក្នុងសៀវភៅខ្ញុំណាចេញហ្នឹងក្នុងមេរៀន43គឺមានវិជ្ជាករមួយដែលអានថាយោអេយោហ្នឹងក៏គេប្រើប្រាស់អេនឹងអត្តន័យរបស់យោហ្នឹងគឺមានន័យដូចជាមួយនឹងណូអ៊ឺដែលក្នុងមេរៀនហ្នឹងដូចគ្នាអេគ្រាន់តែរបៀបប្រើប្រាស់របស់គាត់ហ្នឹងគឺយោយើងប្រើបូកជាមួយនឹងខាន់ជីយោតែម្ដងរីកឯអ៊ឺដែលយើងត្រូវការមានណូមួយទៀតក្នុងការភ្ជាប់នាមហើយជាមួយនឹងអ៊ឺដែលហ្នឹងណាចាំដល់ពេលមេរៀនទី43ខ្ញុំនឹងប្រាប់ម្ដងទៀតថាយោហើយជាមួយនឹងអ៊ឺដែលហ្នឹងខុសគ្នាត្រង់ចំណុចណាម្ដងទៀតណាអញ្ចឹងឲ្យសូមអ្នកទាំងអស់គ្នាអាចតាមដាននៅមេរៀនទី43នៅក្នុងសៀវភៅរបស់ខ្ញុំឬក៏ក្នុងវីដេអូក្នុង YouTube ក៏បានដែរហើយស្វែងរកដាក់មេរៀនទី13អឺសំទោសមេរៀនទី43អេយោហ្នឹងបែរអសអ៊ឺហ្នឹងហ្នឹងហើយអ្នកទាំងអស់គ្នាអាចនឹងឃើញការបកស្រាយរបស់ខ្ញុំហើយអូខេអញ្ចឹងគេនិយាយថាយោគឺមានការប្រើប្រាស់នឹងអត្តន័យដូចទៅនឹងណូអ៊ឺទេដែរក៏ប៉ុន្តែការប្រើប្រាស់ហ្នឹងគឺនេះស្គូស៊ីខាតៃខាន់ជីនីណារីអេគឺមានអារម្មណ៍មួយដែលថាវាផ្លូវការជាងវារឹងជាងនៃវារឹងជាងដូច្នេះអេយោពេលចានយើងប្រើប្រាស់លើសំនេរច្រើនរីឯទៀតយើងអាចប្រើប្រាស់លើភាសានិយាយក៏បានដែរណាអញ្ចឹងក្នុងមេរៀនទី9នេះគឺមានតែ2ចំណុចទាំងទេដែលខ្ញុំបានលើកឡើងក្នុងការឲ្យអ្នកទាំងគ្នាស្វែងយល់អំពីការប្រើប្រាស់អ៊ឺទេឥឡូវយើងបកមកមើលអំពីប្រយោគឧទាហរណ៍ដែលខ្ញុំបានលើកឡើងនៅក្នុងមេរៀនមួយនេះដែលក្នុងនេះគឺខ្ញុំបានលើកឡើងពីប្រយោគទី1គឺ健康診断のデータの上では私の体に問題はない。ね、គាត់ថាបើមើលតាមឬក៏នៅលើណានៅលើ data គេ data ដែលបានត្រួតពិនិត្យសុខភាពណាបើយើងវិនិច្ឆ័យឬក៏យើងវាតម្លៃទៅលើ data ដែលបានមើលដែលបានត្រួតពិនិត្យសុខភាពឬក៏នៅលើ data ណាលទ្ធផលនៅលើ data ហ្នឹងនៅលើ data ដែលការបានពិនិត្យសុខភាពហ្នឹងគឺយើងបានដឹងមួយថានៅលើខ្លួនប៉ះរបស់ខ្ញុំហ្នឹងគឺពុំមានបញ្ហានោះទេនេះពុំមានបញ្ហានោះទេណានៅលើ data ហ្នឹងគឺបានបង្ហាញថាម៉េចបង្ហាញថាខ្លួនប្រាណរបស់ខ្ញុំគឺពុំមានបញ្ហានោះទេអូខេឥឡូវយើងមកមើលប្រយោគមួយទៀតគឺថា法律の上では男女平等だが実際にはまだまだいろいろな差別がある法律の上ではគាត់ថានៅលើច្បាប់នៅលើច្បាប់ហ្នឹង男女平等だがគាត់ថាប្រុសនិងស្រីគឺមានភាពស្មើគ្នាក៏ប៉ុន្តែជាសៃនីវ៉ាតាមចាំចាក់ស្រែងតាមចាក់ស្រែងតាមដាមដាអ៊ីរ៉ូរ៉ូណាសាបេសកាអារីម៉ាស់គាត់ថានៅមានការបែងចែករើសអើងជាច្រើនជាច្រើនទៀតនៅឡើយណាគាត់ថានៅលើច្បាប់គឺស្មើពីគ្នាក៏ប៉ុន្តែចាក់ស្រែងគឺនៅមានការរើសអើងជាច្រើននៅឡើយណាអញ្ចឹងអ៊ឺទេវ៉ាគឺយើងបកប្រែថានៅលើគេមួយណាដោយផ្អែកទៅលើគេមួយឬក៏ដោយវាតម្លៃដោយមើលទៅតាមគេមួយណាដែលមើលទៅតាមគេមួយដែលបន្ទាប់ពីយើងមើលអានឹងហើយបន្ទាប់ពីយើងមើលគិតអានឹងហើយគឺខាងក្រៅគឺជាស្ថានភាពមួយនេះគឺជាស្ថានភាពមួយថាវានឹងទៅជាយ៉ាងណាឬក៏វាជាយ៉ាងណាអូខេអញ្ចឹងសម្រាប់ឧទាហរណ៍ផ្សេងផ្សេងទៀតអ្នកទាំងគ្នាអាចធ្វើការស្វែងរកនៅក្នុងសៀវភៅដែលខ្ញុំបានចេញឬក៏អ្នកទាំងគ្នាអាចធ្វើការស្វែងរកនៅក្នុង application ដែលពួកខ្ញុំបានបង្ហោះនៅលើ App Store ហើយជាមួយនឹង Play Store ផងដែរហើយប្រសិនបើអ្នកទាំងគ្នាចង់ធ្វើការស្វែងរកអំពីមេរៀនផ្សេងផ្សេងសូមអ្នកទាំងគ្នាចូលទៅកាន់ YouTube របស់ពួកខ្ញុំដែលមានឈ្មោះថារៀនអំពីជប៉ុនទាំងអស់គ្នាអូខេចុងក្រោយគឺជាប្រយោគដែលខ្ញុំបានដាក់នៅដើមដំបូងដែលខ្ញុំបានលើកឲ្យអ្នកទាំងអស់គ្នាគឺប្រយោគមួយថាម៉ាសិននេះ
បើមើលតាមសម្បកក្រៅរបៀបប្រើប្រាស់ទំនងជាពិបាកណាស់ប៉ុន្តែជាក់ស្ដែងគឺងាយស្រួលណាស់ដែលជាភាសាជប៉ុនគឺ Kono kikai wa mikake no ue dewa tsukai kata ga muzukashii sou desu ga jisai wa totemo kantan nano desu អ្នកទាំងគ្នាអាចធ្វើការកត់ចំណាំទុកឬមួយក៏អាចចម្លងចេញពីសៀវភៅរបស់ខ្ញុំផងដែរអូខេអរគុណច្រើនចំពោះការតាមដាននៅវីដេអូមួយនេះហើយយើងនឹងជួបគ្នាជាថ្មីម្ដងទៀតនៅមេរៀនទី10គឺមកឆាយសូមអរគុណច្រើននិងសូមជម្រាបលា